បាទស្អាតទេពុកម៉ែបងប្អូន25ខាត់ក្រុងបាទមិនថ្មីមិនប្លែកមិនស្អាតអត់ហៅជាងចម្លាក់ប្រម៉ែនេះទេពុកម៉ែបងប្អូនបាទម៉ូតនេះស្អាតមែនតើហើយពុកម៉ែបងប្អូនកុំច្រឡំតតឹមពុកម៉ែបងប្អូននេះគឺជាត្បូងសេរីលង្កាបាទស្អាតតែពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានបន្តោងព្រះបាទបន្តោងដែលនៅសល់ពីដូនតាអត់ដឹងលេងម៉ូតម៉េចស្រប់ម៉េចពុកម៉ែបងប្អូនអញ្ជើញមកដល់ទីតាំងជាងចម្លាក់ប្រម៉ែនេះគឺយើងមានជាងបាទជំនាញយូរឆ្នាំជាពិសេសឯកទេសខាងបន្តោងព្រះតែម្ដងពុកម៉ែបងប្អូនហើយខាងចម្លាក់មួយទៀតអញ្ចឹងពុកម៉ែបងប្អូនចង់ឆ្លាក់ចង់ស្រោបលេងបាទដាំពេជ្រ GRA បាទប្រាក់អ៊ីតាលីដែលកំពុងពេញនិយមឥឡូវពេញនិយមមួយទៀតគឺកាក់អ៊ីតាលីពណ៌ក្រហម 18K បាទពណ៌ដូចផ្លាទីនអញ្ចឹងពុកម៉ែបងប្អូនបាទស្អាតហ่ะហើយសង្ឃឹមថាពុកម៉ែបងប្អូនបានចូលទស្សនាហើយកុំភ្លេចជួយ Like Share នៅស្នាដៃកូនខ្មែរបាទអញ្ចឹងការរំលឹករចនាបតមួយមួយពុកម៉ែបងប្អូនឃើញហើយយើងអត់ចោលទេយន់ខ្មែរបាទយន់ខ្មែរយើងដាក់នៅពីក្រោយតួអង្គហ្មងពុកម៉ែបងប្អូនហើយការក្បួនស្រោបមួយមួយហ្នឹងពុកម៉ែបងប្អូនឃើញហើយបានមិនងាយទេពុកម៉ែបងប្អូនណាបាទអញ្ចឹងដូចខ្ញុំជម្រាបពុកម៉ែបងប្អូន25ខាត់ក្រុងអញ្ចឹងពុកម៉ែបងប្អូនខ្លះក៏សួររឿងប្រាក់អ៊ីតាលី 18K ហ្នឹងកាក់អ៊ីតាលីពណ៌ក្រហម 18K តែពាក់ដឹកស្លកខ្មៅអត់បាទអញ្ចឹងដូចខ្ញុំជម្រាបបងបងពុកម៉ែបងប្អូនអញ្ចឹងបាទគឺប្រភេទនេះគឺអ្នកខ្លះគាត់ពាក់ទៅភ្លឺអ្នកខ្លះគាត់ពាក់ទៅរៀងស្អាតស្លកស្លេកហ្នឹងទៅតាមសាច់ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់ពាក់ផ្លាទីនហើយទឹកអំពិលកាឡាហើយបាទអ្នកខ្លះពាក់ខ្មៅពុកម៉ែបងប្អូនដែរឃើញអត់បាទចុះតម្រាំពួកប្រភេទប្រាក់អ៊ីតាលីនេះបាទនឹងកាក់ក្រហមអ៊ីតាលីនេះទៀតអញ្ចឹងសំខាន់គឺអតិថិជនខ្ញុំកម្រមានអ្នកពាក់ខ្មៅអ្នកពាក់ឡើងខ្មៅពុកម៉ែបងប្អូនប៉ុន្តែបើមានស្លកស្លេកតែតែមានទេពុកម៉ែបងប្អូនណានេះជម្រាបត្រង់ពុកម៉ែបងប្អូនយើងរស់ស៊ីយើងជម្រាបភ្ញៀវត្រង់ត្រង់ទៅបាទអត់ខុសទេបាទគាត់ធ្វើក៏ធ្វើគាត់មិនធ្វើក៏អត់ដឹងមិនដែរក៏ដោយសារអីគឺយើងនិយាយត្រង់បាទអរគុណសម្រាប់ការជួយ Like Share របស់ពុកម៉ែបងប្អូន25ខាត់ក្រុងបាទខ្ញុំបានជាងចម្លាក់ប្រម៉ៃនេះក៏សូមអរគុណសូមជម្រាបលាបាទ